អាយ៉ាខ្ញុំឃើញគេលេង map ថ្មីនេះហាយីបថាគឺ hero មួយមួយគឺ cute សាហាវនិយាយពីថា hero នៅក្នុង Magic Chess Go Go ទេក៏ប៉ុន្តែ map វិញណាគឺនៅក្នុង Mobile Legend តែមកនិយាយទេអ្នកនរគ្នាគឺ cute តែហ្មងណាហើយអ្វីដែលសំខាន់ហ្នឹងណាគឺ hero នៅក្នុងហ្នឹងណាគឺដើរបែប 3D ទាំងអស់ហ្មងនិយាយពីថាមើល map វិញណាបាទដូចក្មេងៗលេងបេលុកបេឡអីចឹងទៅមើលទៅឡើង cute អ្នកនរគ្នាអើយជាពិសេសណាអ្នកនរគ្នាគេហក់ឡើងលើអញ្ចឹងអីបានទៀតណាអ្នកនរគ្នាអឺមិនចាំបាច់តែ hero Ling ទេ hero អីក៏ហក់ឡើងលើអញ្ចឹងបានដែរមើលរបៀបថាបែប 3D ហ្មងអ្នកនរគ្នាអូយ cute សាហាវខ្ញុំឲ្យលេខ1មកអ្នកនរគ្នាខ្ញុំឮគេថាវគ្គហ្នឹងណានៅក្នុង Magic Chess Go Go ក៏ប៉ុន្តែខ្ញុំអត់មាន Advance Server អ្នកនរគ្នាអញ្ចឹងទៅអឺយកវីដេអូគេមកផុសឲ្យអញ្ចឹងទៅព្រោះអីឃើញវាទំនងខ្លាំងមែនតើហ្មងគេពិសេសអ្នកនរគ្នា hero គេដើរគេក្បត់គូតខ្វិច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 អញ្ចឹងណា Wow, so cute សាហាវម្លងជាងម្លងអីបានទៀតអូយលេខ1បដ ாய் ប៉ុន្តែប្រហែលជាឆាប់ឆាប់ហ្នឹងគេupdate មក server ស៊ីនអ្នកនរគ្នាចាំលេង server ស៊ីនទាំងអស់គ្នាអីចឹងហ្នឹងបាទយល់ថាមើលទៅប្រហែលឈឺក្បាលងាប់ឯងទៅហើយជាចុងក្រោយបើសិនជាអ្នកនរគ្នាចង់ដាក់ពេជ្រ Mobile Legend ឬក៏ Free Fire អីហ្នឹងគឺកុំភ្លេចខាងបង VN Store ហើយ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 ចំពោះវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាbye bye អូយ update មកលឿនៗមកបាទ cute សាហាវនេះ។